ហើយឥឡូវដល់ពេលលើកកំណត់ហើយបើចឹងសូមអញ្ជើញបងប្អូនណាជួយលើកកំណត់គ្នាហើយចូលរោងជ័យហ៎បើចឹងអ្នកភ្លេងសូមលេងពកពើកyou